ទស្សនិកជនជាទីមេត្រីបើយោងតាមសេចក្តីប្រកាសរបស់មូលនិធិស្ត្រីសម្ដេចរស្មីសុភ័ណ្ឌដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានបានបញ្ជាក់ថាព្រះអង្គម្ចាស់ក្សត្រីនរោត្តមរិដែលជាប្រធានមូលនិធិស្ត្រីសម្ដេចរស្មីសុភ័ណ្ឌបានចេញលិខិតមួយដោយច្រានចោលនៃការចាប់ប្រកាន់ថាបានកាន់ត្រាគណបក្វុនស៊ីមពេចព្រះអង្គម្ចាស់ក្សត្រីនរោត្តមម៉ារីប្រធានមូលនិធិស្ត្រីសម្ដេចរស្មីសោភ័ណ្ឌបានចេញលិខិតមួយបដិសេធទាំងស្រុងចំពោះការចាប់ប្រកាន់ថាបានកាន់កាប់ត្រាគណបក្វុនស៊ីនពេចតាមសេចក្តីប្រកាសរបស់មូលនិធិស្ត្រីសម្ដេចរស្មីសោភ័ណ្ឌដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានបានបញ្ជាក់ថាក្នុងព្រះនាមព្រះអង្គម្ចាស់ក្សត្រីនរោត្តមម៉ារីមូលនិធិស្ត្រីសម្ដេចរស្មីសោភ័ណ្ឌសូមធ្វើសេចក្តីបដិសេធទាំងស្រុងចំពោះការចាប់ប្រកាន់ដោយគ្មានមូលដ្ឋានការពិតច្បាស់លាស់ខាងលើដែលបាននឹងកំពុងធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរលើព្រះកិត្តិយសនិងព្រះកិត្តិនាមរបស់ព្រះអង្គម្ចាស់ក្សត្រីព្រោះថាកិច្ចការគណបក្វុនស៊ីនពេចមិនជាប់ពាក់ព័ន្ធជាមួយព្រះអង្គម្ចាស់ក្សត្រីនោះឡើយបរិយមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ